សូមស្វាគមន៍មកកាន់ឆ្នាំងមុំសៀតានឹងមានអ្វីកាត់ឡើងប្រសិនបើអ្នកទទួលទានប្រេងអូលីវនៅពោះទទេមួយស្លាបព្រាជារៀងរាល់ព្រឹកនៅក្នុងវីដេអូនេះអ្នកនឹងដឹងពីអត្ថប្រយោជន៍នៃការទទួលទានប្រេងអូលីវសូមទស្សនាឲ្យបានចាប់ទាំងអស់គ្នាដើម្បីទទួលបានចំណេះដឹងពេញលេញពីវីដេអូមួយនេះប្រេងអូលីវត្រូវបានគេបង្ហាញថាជាប្រេងចំអិនដ៏ល្អបំផុតមួយប្រេងអូលីវមានផ្ទុកនូវសារធាតុចិញ្ចឹមអាស៊ីតខ្លាញ់និងវីតាមីនជាច្រើនវាជាផលិតផលមានតម្លៃណាស់សម្រាប់សុខភាពនិងសម្រស់របស់យើងខាងក្រោមនេះគឺជាមូលហេតុដែលអ្នកគួរតែពិសាប្រេងអូលីវមួយស្លាបព្រាជារៀងរាល់ព្រឹកទី1ដើម្បីជួយឲ្យស្បែកសក់ក្រចកនិងឆ្អឹងកាន់តែប្រសើរប្រេងអូលីវក៏មានប្រយោជន៍សម្រាប់ស្បែកក្រចកនិងសក់ផងដែរវាធ្វើឲ្យស្បែកទន់ជួសជុលចិញ្ចឹមផ្ដល់សំណើមនិងជួយដល់ការលូតលាស់ក្រចកនិងសក់យើងអាចប្រើវាដូចជាធ្វើជាម៉ាស់អប់សក់ឬធ្វើជាម៉ាស់លាបស្បែកប៉ុន្តែប្រេងអូលីវនឹងមានប្រយោជន៍ច្រើនជាងនេះប្រសិនបើវាត្រូវបានគេយកទៅបរិភោគទី2ជួយព្យាបាលពោះវៀនធំប្រេងអូលីវការពារកោសិកាពីការខូចខាតដែលនាំឲ្យមានជំងឺមហារីកវាក៏ធ្វើឲ្យប្រសើរឡើងនូវភាពបត់បែននៃពោះវៀនធំនិងផ្ដល់ភាពធូរស្បើយពីការទល់លាមកនេះដោយសារតែប្រេងអូលីវពោពេញទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មទី3ជួយសម្អាតថ្លើមថ្លើមបំពេញមុខងារសំខាន់ណាស់សម្រាប់រាងកាយរបស់យើងវាសម្អាតប្រព័ន្ធខាងក្នុងទាំងអស់ប៉ុន្តែពេលខ្លះយើងត្រូវការបន្សាបថ្លើមដោយខ្លួនឯងហើយអ្នកអាចធ្វើវាបានជាមួយនឹងប្រេងអូលីវដើម្បីទទួលបានលទ្ធផលល្អបំផុតសំលីប្រេងអូលីវ2ស្លាបព្រានិងទឹកក្រូចឆ្មារ1ភាគ3ដាក់ក្នុងកែវរួចទទួលទានទី4ជួយបញ្ចុះទម្ងន់ប្រេងអូលីវមានទុកបរិមាណអាស៊ីតខ្លាញ់ច្រើនដែលជាប្រភេទខ្លាញ់ដែលមានសុខភាពល្អដែលអាចឲ្យអ្នកមានអារម្មណ៍ឆ្អែតបានវាគឺជាការជំនួសដល់ល្អបំផុតសម្រាប់ការប្រើប៊ឺទី5ជួយពង្រឹងដល់ប្រព័ន្ធភាពស៊ាំអាស៊ីតខ្លាញ់នៅក្នុងប្រេងអូលីវដើរតួនាទីយ៉ាងសំខាន់ក្នុងមុខងារភាពស៊ាំផ្សេងៗគ្នាក្នុងចំណោមប្រព័ន្ធភាពស៊ាំទាំងនោះមានការត្រួតត្រងនៃប្រព័ន្ធភាពស៊ាំនិងសូម្បីតែការព្យាបាលជំងឺអូតូអ៊ុយមីនទី6ជួយការពារបេះដូងកូលេស្តេរ៉ុលមាន2ប្រភេទគឺ LDL ប្រភេទអាក្រក់និង HDL ប្រភេទល្អតែយើងអាចបង្កើតកម្រិត HDL នៅក្នុងខ្លួនយើងយ៉ាងដូចម្តេចទៅវិធី1គឺត្រូវរៀបចំគម្រោងរបបអាហារដែលរួមមានគ្រប់ធញ្ញជាតិបន្លែផ្លែឈើនិងប្រេងអូលីវទី7កាត់បន្ថយការរលាកប្រេងអូលីវមានប្រសិទ្ធភាពដូចអ៊ីប៊ុយប្រូហ្វែនដែលអាចកាត់បន្ថយការរលាកនៅក្នុងខ្លួនការស្រាវជ្រាវបានបង្ហាញថាប្រេងអូលីវចំនួន 3.4 ស្លាបព្រាមានប្រសិទ្ធភាព 10% ដូចទៅនឹងការប្រើថ្នាំអ៊ីប៊ុយប្រូហ្វែនប៉ុន្តែការប្រើប្រាស់ប្រេងអូលីវវាជាការព្យាបាលបែបធម្មជាតិជាងទី8ជួយគ្រប់គ្រងជាតិស្ករនៅក្នុងឈាមប្រេងអូលីវបន្ថយកូលេស្តេរ៉ុលនិងកម្រិតគ្រីកូននៅក្នុងឈាមនេះមានន័យថាប្រេងអូលីវមានប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកជំងឺទឹកនោមផ្អែមនិងប្រព័ន្ធសរសៃឈាមបេះដូងរបស់យើងទី9ជួយការពារខួរក្បាលប្រេងអូលីវជួយខួរក្បាលរបស់យើងដែលត្រូវការអុកស៊ីសែនច្រើន 20% នៃការទទួលទានទឹកអស់និងការទទួលរងពីរ៉ាឌីកាល់សេរីវាក៏ការពារជំងឺវង្វេងវង្វាន់បង្កើនការចងចាំនិងបន្ថយហានិភ័យនៃជំងឺធ្លាក់ទឹកចិត្តដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ដូចដែលបានរៀបរាប់ខាងលើអ្នកគួរទទួលទានប្រេងអូលីវនៅពោះទទេគឺល្អបំផុតចំពោះបទពិសោធន៍ខ្ញុំអ្នកនឹងឃើញភាពខុសប្លែកគ្នាក្នុងរយៈពេលមួយសប្តាហ៍ប្រសិនបើអ្នកចូលចិត្តវីដេអូនេះសូមចុច Like និងចែករំលែកទៅកាន់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់អ្នកកុំភ្លេចណាចុច Subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់អ្នកខ្ញុំសូមជួបតែសំណាងល្អជួបគ្នាក្នុងវីដេអូក្រោយទៀត